quay đổi chẳngចំណុចទី2យើងនឹងនិយាយអំពីការប្រើប្រាស់ទៅលើ left join អញ្ចឹង left join វាខុសគ្នាពី inner join ត្រង់ថា inner join គឺវាយកតែ record ទាំង line ណាដែលដូចគ្នារវាង table ខាងស្ដាំហើយនិង table ខាងឆ្វេងប៉ុន្តែនៅពេលដែលយើងប្រើប្រាស់ left join វិញគឺមានន័យថាវាយកទិន្នន័យនៃ table ខាងឆ្វេងជាគោលអញ្ចឹងមានន័យថាវាទាញយកគ្រប់ record ទាំងអស់នៃ table ខាងឆ្វេងសម្រាប់ table ខាងស្ដាំនេះគឺវាទាញយកតែ record ទាំង line ណាដែលដូចគ្នាជាមួយនឹងបាទ table ខាងឆ្វេងនេះទេបាទអញ្ចឹងមែនតើបើសិនជាយើងមើលទៅលើរូបនេះអញ្ចឹងមានន័យថា table employee នេះជា table ខាងឆ្វេងហើយ table department នេះគឺ table ខាងស្ដាំអញ្ចឹងនៅពេលដែលយើងធ្វើការleft join រវាង table employee ហើយនិង table department នេះមកអញ្ចឹងមានន័យថាវានឹងធ្វើការទាញយកគ្រប់ record ទាំងអស់នៃ table employee នេះឬក៏ table ខាងឆ្វេងនេះសម្រាប់ទិន្នន័យនៅក្នុង table department នេះគឺវាទាញយកតែ record ទាំង line ណាដែលដូចគ្នាទេអញ្ចឹងផ្នែកដែលអត់ដូចគ្នាគឺវាអត់ទាញយកមកទេហើយមួយទៀតកន្លែងនេះគឺគេបញ្ជាក់ថាបើសិនបើលទ្ធផលនៃ table ខាងស្ដាំចេញណាល់មានន័យថាវាអត់មាន record នៃ column table ទី2ស្មើនឹង column នៃ table ទី1អញ្ចឹងមានន័យថាបើសិនបើក្នុងករណីដែរនៅពេលដែលយើង join table ទាំងពីរហ្នឹងហើយសម្រាប់យើងមើលទៅនៅក្នុងrecord មួយចំនួននៅក្នុង table ទី1នេះវាមានតម្លៃប៉ុន្តែដល់ពេលទៅមើលអា column នៃ table ទី2ហ្នឹងវាអត់មានតម្លៃវិញអញ្ចឹងមានន័យថាដោយសារតែវាអត់មានទិន្នន័យដែរដូចគ្នាចឹងនៅពេលដែលវាអត់មានទិន្នន័យដែរដូចគ្នាអញ្ចឹងទិន្នន័យនៅផ្នែកខាងឆ្វេងនេះគឺវានឹងដាក់តម្លៃណាល់មកវិញដែរអូខេដល់អញ្ចឹងខ្ញុំសូមទៅឧទាហរណ៍នៅក្នុង Microsoft Excel របស់យើងវិញអញ្ចឹងនៅក្នុង Microsoft Excel នេះឧទាហរណ៍ថាឥឡូវខ្ញុំដោះពណ៌ចេញវិញមកអញ្ចឹងដូចគ្នាឧទាហរណ៍ថាឥឡូវនេះគឺខ្ញុំប្រើ left join បាទរវាង table customer ជាមួយនឹង table order អញ្ចឹង table customer នេះគឺ table ខាងឆ្វេង order នេះគឺខាងស្ដាំហើយ table ទាំងពីរគឺជួញគ្នាតាមរយៈ customer ID កណ្ដាលចុះឧទាហរណ៍តែឥឡូវនៅក្នុង table customer នេះខ្ញុំសូមលុប record មួយចេញបាទគឺសូមលុបcustomer ID លេខ1នេះចេញមួយចុះអូខេចុះឧទាហរណ៍ថាឥឡូវយើងធ្វើការleft join រវាង table customer និង table order របស់យើងនេះអញ្ចឹងនៅក្នុងទ្រឹស្ដីគេបញ្ជាក់ឲ្យនៅពេលដែលយើងប្រើ left join គឺវាត្រូវធ្វើការទាញយកគ្រប់ record ទាំងអស់នៃបាទគឺវាត្រូវធ្វើការទាញយកគ្រប់ record ទាំងអស់នៃ table ខាងឆ្វេងនេះហើយសម្រាប់ table ខាងស្ដាំគឺវាទាញយកតែ record ទាំង line ណាដែលដូចគ្នាអូខេអញ្ចឹង line នេះមិញខ្ញុំលុបទិន្នន័យច្រឡំខ្ញុំដាក់មកធម្មតាវិញសិនចុះបាទអញ្ចឹងកន្លែងនេះខ្ញុំសូមកែទិន្នន័យមួយចំនួនឧទាហរណ៍នៅកន្លែងនេះគឺយើងមាន customer ID លេខ5បាទកន្លែងនេះគឺអត់មានលេខ5ទេអូខេដល់អញ្ចឹងសូមទុកនៅដដែលចាអូខេអញ្ចឹងនៅពេលយើងប្រើប្រាស់ left join នៅក្នុងទ្រឹស្ដីគឺគេបញ្ជាក់ឲ្យវាត្រូវទាញយកគ្រប់ record ទាំងអស់នៃ table ខាងឆ្វេងបាទអញ្ចឹងយើង copy record ទាំងអស់នៃ table ខាងឆ្វេងរបស់យើងមកបាទបន្តមកទៀតសម្រាប់ table ខាងស្ដាំគឺវាយកតែ record ទាំង line ណាដែលដូចគ្នាទេឥឡូវយើងមើល record ដែលដូចគ្នាបាទអញ្ចឹង line នេះ customer ID លេខ1បាទលេខ1 customer ID លេខ2បាទលេខ2 customer ID លេខ3លេខ3បាទ customer ID លេខ4បាទលេខ4អញ្ចឹងយើង copy ដាក់តាមនឹងមកអញ្ចឹង customer ID លេខ1យើង copy កន្លែង customer ID លេខ1មកបាទបន្តទៀត customer ID លេខ2បាទ customer ID លេខ3តទៅទៀត customer ID លេខ4អញ្ចឹងលេខ4ដោយសារតែវាមាន2យើងផាសវាមកអញ្ចឹងអានេះមិនមែនយើងដាក់នៅហ្នឹងគឺយើងដាក់ចុះក្រោយដោយសារនេះគឺ customer ID លេខ5ទេអញ្ចឹងវាអត់ត្រូវមកលេខ4នេះទេអញ្ចឹងកន្លែងនេះដោយសារតែលេខ4នៃ table ខាងឆ្វេងបើយើងនេះវាមាន2ចឹងយើងគឺ copy ដាក់ពេញវាបន្ថែមឲ្យបាន2មក
បន្តមកទៀតយើងមើល customer ID លេខជា5របស់យើងនេះអញ្ចឹងនៅក្នុង table order របស់យើងនេះគឺអត់មាន customer ID លេខ5ទេអញ្ចឹងបើសិនជាក្នុងករណីអត់មានអញ្ចឹងកន្លែងនេះគឺវាត្រូវជំនួសមកវិញដោយតម្លៃណាបាទបែបនេះបន្តមកទៀតយើងចង់ដឹងថាឥឡូវនៅពេលយើងប្រើអឺ less join ហ្នឹងទៅលទ្ធផលយើងចេញបែបហ្នឹងមែនអត់ឥឡូវយើងទៅមើល syntax យើងបន្តទៀតអញ្ចឹង syntax នៅក្នុងការប្រើប្រាស់ less join គឺវាអត់មានខុសអីពី inner join ទេគឺដូចគ្នាបាទយើងគ្រាន់តែបដូរពីពាក្យ inner ទៅជាពាក្យ less មកហើយសម្រាប់ផ្នែកផ្សេងទៀតគឺយើងទុកនៅដដែលអូខេដល់ឥឡូវខ្ញុំសូមទៅ demo បាទចុះឧទាហរណ៍ថាឥឡូវកន្លែងនេះយើងដូរពី inner join ទៅជា less join ចុះដល់ពេលយើង run មកបាទនេះយើងឃើញលទ្ធផលរបស់យើងនេះអញ្ចឹងលទ្ធផលរបស់យើងគឺនៅកន្លែង ID លេខ5នេះបាទនៅកន្លែង ID លេខ5នេះគឺកន្លែង item ហើយនឹង amount នេះគឺយើងអត់ឃើញមានតម្លៃអីយកមកទេមូលហេតុដោយសារអីដោយសារតែនៅក្នុង table order របស់យើងនេះវាអត់មាន customer ID លេខ5ទេអញ្ចឹងនៅពេលដែលវាអត់មាន customer ID លេខ5គឺវាអត់មានទិន្នន័យតាក់ទងទៅនឹងការ order យកមកដាក់នៅកន្លែងបាទ column item ហើយនិង column amount របស់យើងទេបាទអញ្ចឹងនេះគឺជាលក្ខណៈរបស់ left join